ប៉ុន្តែនិយាយទូទៅតាមដែលខ្ញុំសង្កេតមើលឃើញពលរដ្ឋខ្មែរយើងមួយចំនួនដែលគាត់តាមដានអ្នកនយោបាយហ្នឹងគាត់តែងតែនិយាយថាអ្នកនយោបាយជ្រុះគ្នាអញ្ចឹងថាជារឿងវប្បធម៌របស់អ្នកនយោបាយហើយដូច្នេះហើយនៅពេលដែលផតការជ្រុះគ្នាហ្នឹងក៏ត្រូវគ្នាវិញដូច្នេះគាត់ចង់ឲ្យក្រុមគ្រួសារថាឈាមគាត់មិនចូលប្រឡងនយោបាយមកមានបញ្ហាពីព្រោះយើងគាត់ជាអ្នកបម្រើនយោបាយមិនមែនយើងមិនអ្នកធ្វើនយោបាយទេចំណុចហ្នឹងតើពូមានទស្សនៈបែបណាបានអ្នកធ្វើនយោបាយហើយបម្រើនយោបាយពូថាមានន័យមិនខុសពីប្រមាណទេប៉ុន្តែពូយល់ឃើញថាបើសិនជាប្រជាពលរដ្ឋនឹកឃើញថាការជជែកគ្នាការវែកញែករកខុសទៅបើគាត់ត្រូវពាក្យឆ្លោះគ្នាក្នុងន័យថាជាទំនៀមទម្លាប់ឲ្យតែឃើញអ្នកនយោបាយជជែកគ្នាគឺឆ្លោះគ្នាប៉ុន្តែខ្ញុំមិនចង់ឲ្យត្រូវពាក្យឆ្លោះគ្នាតែឆ្លោះគ្នាវាអត់មានណាត្រូវណាខុសហើយក៏អត់មានណាត្រូវណាខុសវាអត់ធំទៅមនុស្សពីរនាក់ជជែកគ្នាស្វែងយល់អ្នកណាល្អណាក្រក់ណាខុសណាត្រូវដូចជាបរិបទមិនខ្វល់ទៅសម្ដីអ្នកដែលកំពុងជជែកគ្នាបំភ្លឺគ្នាមួយធ្វើខុសមួយធ្វើត្រូវហើយអ្នកដែលខុសនឹងគាត់ចង់បំបាត់កំហុសរបស់គាត់មិនឲ្យជាប្រដឹងថាខ្លួនឯងធ្វើខុសអីខ្លះហើយអ្នកត្រូវនឹងដូចគាត់ថាខ្លួនឯងត្រូវតើមានខុសតាំងអ្វីខ្លះបញ្ជាក់ថាខ្លួនឯងត្រូវហើយបើសិនជាពិបាកអត់ស្វែងយល់អំពីភាសារបស់អ្នកនយោបាយខ្ញុំថានេះជាបញ្ហានៅក្នុងសង្គមខ្មែរហើយបើយើងអត់ដឹងថាអ្នកណាខុសអ្នកណាត្រូវតើយើងធ្វើយ៉ាងម៉េចទៅក្នុងជីវិតរបស់ខ្មែរយើងទាំងអស់គ្នាហើយបើអ្នកដែលពីមុនមកបានធ្វើកំហុសធន់ធោរហូតទៅដល់បាត់ទឹកដីគឺបាត់ប្រសិទ្ធសេរីភាពរបស់ជាពលរដ្ឋហើយបើយើងធ្វើការវែកញែកដើម្បីរកខុសត្រូវដើម្បីទីដៅគឺកុំឲ្យអ្នកនោះធ្វើកំហុសតទៅទៀតប៉ុន្តែបើសិនជាយើងជាប្រជាពលរដ្ឋខ្មែរដែលចង់ឲ្យប្រទេសយើងមានការអភិវឌ្ឍមានការជឿនលឿនតែកើតតតដឹកនាំដោយអ្នកនយោបាយណាមិនធ្វើខុសប៉ិនបើសិនជាយើងទុកឲ្យអ្នកនយោបាយណាដឹកនាំប្រទេសជាតិដោយគាត់ធ្វើខុសហើយធ្វើខុសម្ដងទៀតយើងមានសំណួរថាពេលណាបានប្រទេសយើងមានការចម្រើនបើយើងការពារតែមនុស្សខុសហើយយើងមិនចង់ដឹងថាណាខុសឲ្យតែនិយាយទៅជាឲ្យតែចែកវែកញែកជាមួយគ្នាគឺនិយាយអត់កុំជ្រោះគ្នារួមរួមគ្នាកុំជ្រោះគ្នារួមរួមគ្នាហើយយើងមានសំណួរថាមនុស្សខុសហើយមនុស្សត្រូវរួមរួមគ្នាមិនកើតប៉ិនក៏មិនមែនកាប់ចាក់គ្នាដែរប៉ុន្តែបើយើងមិនដឹងថាណាខុសណាត្រូវហើយបើយើងទៅសាលារៀនមិនដឹងថាសញ្ញានឹងលេខបូកលេខសមតើយើងគិតលុយកាក់មិនកើតនោះខ្ញុំសូមឲ្យពិរោះពិចារណាឡើងវិញហើយដូច្នេះខ្ញុំសូមជម្រាបទៅដល់បងប្អូនខ្មែរទាំងអស់គ្នាអ្វីដែលខ្ញុំចូលរួមក្នុងកម្មវិធីតុកមូលគឺខ្ញុំមានបំណងមួយគត់ចង់បំភ្លឺពីប្រដ្ឋឲ្យស្គាល់កាសពិតពីព្រោះខ្ញុំមានការឈឺចិត្តតូចចិត្តខកចិត្តដែលយើងរស់នៅក្នុងចំនួនពលពតនឹងគេកាប់សម្លាប់យើងដោយគ្មានវិនិច្ឆ័យអ្វីដែលគេចង់ធ្វើគេធ្វើបំពេញលើសិទ្ធិសេរីភាពហើយយើងរស់មួយថ្ងៃមួយថ្ងៃយើងមិនដឹងថាថ្ងៃណាគេយកយើងទៅសម្លាប់នៅក្នុងសន្ធិសញ្ញា23ដុល្លារឆ្នាំ1991ដែលយើងហៅថាសន្ធិសញ្ញាសន្តិភាពហ្នឹងនៅទីក្រុងប៉ារីសហ្នឹង
គឺគេឲ្យអំណាចមកជាប្រដ្ឋដើម្បីឲ្យជាប្រដ្ឋជាម្ចាស់អំណាចទៅជ្រើសរើសអ្នកណាមួយដែលយើងទុកចិត្តយើងនឹងផ្ដល់អំណាចអ្នកទាំងអស់នឹងឲ្យដឹកនាំប្រទេសជាតិប៉ុន្តែបើជាប្រដ្ឋអត់ដឹងថាអាណាល្អអាណាក្រក់ផងបើគេតិចញែកបើគេតិចវែកញែកអូខុសអូត្រូវដើម្បីដោះស្រាយបញ្ហាជាតិជាពិសេសបញ្ហាជាប្រដ្ឋហ្នឹងហើយបើជាប្រដ្ឋមិនយល់ថាអ្នកណានិយាយខុសនិយាយត្រូវផងធ្វើម៉េចជាប្រដ្ឋអាចមានសមត្ថភាពជ្រើសរើសអ្នកដឹកនាំមួយដ៏ល្អដើម្បីជួយជាតិបានខ្ញុំសប្បាយរីករាយចូលក្នុងទឹកមូលខ្ញុំចង់ឲ្យប្រជាពលរដ្ឋនឹងទូស័ព្ទសួរខ្ញុំកុំហៅខ្ញុំនៅកន្លែងណាខ្ញុំបានផលប្រជាពលរដ្ឋអីខ្លះខ្ញុំបានបំផ្លាញអីខ្លះហើយអ្វីដែលខ្ញុំធ្វើនឹងខ្ញុំមានលក្ខបាំងអីខ្លះចំពោះប្រជាពលរដ្ឋសួរមក